Xong xu một bạn trình vẽ con từ năng OB vì chỉ hai môi đặt để lại PH vì Human Resource Management rồi có vì chỉ phản môi bảo Human Resource Management của thằng nắng vì cứ chỉ một chuyện đặt để lại muối vì cứ chỉ mệt thiêng sầm khăn môi chỉ lệ cái chỉ sạc muối đẹp cùng nơi cái hai tay chùm nín buôn cho thì để đi ban lực lang bằng mình nhắn cứ psychology chất vị tríสังคมvị tríสังคมvị trí chất vị trí hay năng cái hay năng chùm muối năng anthropology đa dạng vị trí buôn châu ní trên chỗ bị để bị sắc xa từ lứa mệt thiên cái đầu crop từ lứa management ប៉ុន្តែអញ្ចឹងលោកនៅពេលដែលយើងចាប់ផ្ដើមកសាងជាស្ថាប័នមួយអញ្ចឹងនៅពេលណាដែលយើងគួរតែ design នៅក្នុងស្ថាប័នយើងឲ្យមាន OB នឹងកើតឡើងហើយតើនរណាជាអ្នកដើរតួនាទីក្នុងការអនុវត្តឬក៏ប្រកាសថាឲ្យនៅក្នុងស្ថាប័នរបស់យើង OB ហ្នឹងវា perform ល្អអញ្ចឹងហើយតើថ្នាក់ management មួយណាដែលគួរ apply អាហ្នឹងឬក៏ apply ពីលើដល់ក្រោម OB ដោយដែលតាមយើងលើកឡើងយើងប្រើកសិបរបស់ file មកបញ្ជាក់គឺវារត់ពីលើចុះក្រោមប៉ុន្តែវាមិនត្រឹមតែរត់ពីលើចុះក្រោមទេនៅក្នុងប្រព័ន្ធ management វាមាន vertical និង horizontal អញ្ចឹងវាត្រូវបំពេញឲ្យទាំងអស់ប៉ុន្តែលក្ខណៈនៃ OB គឺវាក្របដណ្ដប់ឆ្លើយតបជាមួយនឹងបរិបទជាមួយនឹងមនុស្សបាទមនុស្សហ្នឹងគឺសំដៅទៅលើមេដឹកនាំនៃស្ថាប័នដោយដែលយើងបានលើកឡើងអំពី function នៃ management ហើយនិង role of management management role របស់នៅក្នុង OB ហ្នឹងបាទប៉ុន្តែលោកអញ្ចឹងនៅក្នុងស្ថាប័នតើ department ឬ unit មួយណាដែលជាអ្នកអនុវត្តឬក៏ជាអ្នកធ្វើការ analyze រឿងហ្នឹងលោកស្ថាប័នមួយណាអង្គភាពមួយណាដែល analyze ទៅលើ OB បាទនេះជាសំណួរមួយដ៏សំខាន់ផងដែរហើយវាពាក់ព័ន្ធជាមួយនឹងប្រសិនបើយើងមើលរឿងការចាត់ចែង OB structure management OB វាចេញពីប្រសិនបើវិស័យឯកជនវាចេញពី board of director ប្រសិនបើយើងនិយាយពីរដ្ឋាភិបាលវាចេញពីគណៈរដ្ឋមន្ត្រីបាទប្រសិនបើយើងនិយាយអំពីកម្រិតក្រសួងវាចេញពីថ្នាក់ដឹកនាំនៃក្រសួងបាទមានចំនួនអីទៀតទេប៉ុន្តែជាទូទៅដើម្បីឲ្យប្រកាសថានៅក្នុងស្ថាប័នមួយហ្នឹង OB verbal យើងទៅអាហ្នឹងជាទូទៅគេធ្វើការវាតម្លៃរបៀបម៉េចហើយមានឧបករណ៍អីហើយមួយទៀតរយៈពេលប្រហែលដែលយើងធ្វើការ analyze ទៅលើ OB នៅក្នុងស្ថាប័នហ្នឹងអញ្ចឹងបាទហ្នឹងជាផ្នែកដទៃទៀតដែលយើងបន្តពេលដែលយើងសិក្សាដំបូងគឺមានចម្ងល់អញ្ចឹងណាតែពេលយើងរៀនបន្តនិយមនៃ OB ដែលយើងបានបញ្ជាក់អំបញ្ញនេះបាទអញ្ចឹង OB ជាអ្វីយើងទៅសួរសិន OB ជាអ្វីចឹងត្រឡប់បញ្ជាក់មកវិញ OB វាជាផ្នែកមួយដើម្បី support ទៅលើការ management ទៅលើ management ដើម្បីកែប្រែធ្វើយ៉ាងណាឲ្យធនធានមនុស្សនៅក្នុងស្ថាប័នហ្នឹងធ្វើការប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលវាជា field មួយដែលយើងសិក្សាអំពី psychology យើងសិក្សាអំពី
sociology ជាដើមអញ្ចឹង interaction របស់ OB របៀបរបបវាពាក់ព័ន្ធជាមួយនឹង HR Human Resource Management វាពាក់ព័ន្ធជាមួយនឹងគេហៅថា management ជារួម structure management ទាំងអស់អញ្ចឹងអា OB ហ្នឹងវា cover ទៅលើ area បទបរិបទដែលមនុស្សធ្វើការនៅក្នុងស្ថាប័នមួយនៅក្នុងអង្គភាពមួយអញ្ចឹងប្រសិនបើយើងមើលមេឃធៀងនៃ OB ទៅនៅក្នុងវិស័យចិត្តវិទ្យាគឺវាពាក់ព័ន្ធជាមួយនឹងការចែករំលែកការចូលរួមរបស់បុគ្គលិកនៅក្នុងទីតាំងការងារដំណើរការនៃការរៀនសូត្រអត្តចរិតផ្ទាល់ខ្លួនអារម្មណ៍ perception training ការពេញចិត្តជាមួយនឹងការងារជាដើមទាំងអស់នោះអញ្ចឹងនៅក្នុងការវិតម្លៃការវាស់វែងនៅកប្បកិរិយាការជ្រើសរើសបុគ្គលិកការរៀបចំបែបផែនការងារជារឿងដ៏សំខាន់អញ្ចឹង OB វាជាធាតុមួយដែលឋានៈដឹកនាំឬក៏ស្ថាប័នត្រូវតែរៀបចំចាត់ចែងដើម្បីរៀបចំរបៀបរបបដែលស្ថាប័នរបស់ខ្លួនគេហៅថាឆ្លើយតប principle of management យ៉ាងដូចនេះខ្លះបាទអញ្ចឹង design work attitude របស់បុគ្គលិកដំណើរការយ៉ាងដូចនេះដោះស្រាយចំនួនយ៉ាងដូចនេះនឹងគឺជាអ្វីដែល OB ធ្វើការមើលសម្រាប់ទាំងអស់នោះប្រសិនបើឲ្យថានៅក្នុងស្ថាប័នតើគេធ្វើ OB នៅពេលណា OB មិនមែនជាគេហៅថាធ្វើនៅពេលណាពេលតម្លៃនៅពេលណាទេគឺវាជាចំណុចមួយដែលត្រូវតែ reflection ទៅលើទម្រង់ហើយវាពាក់កលាគ្នានៅក្នុងចលនាសម្ព័ន្ធហើយអនុវត្តនៅការវិតម្លៃទៅលើគេហៅថាអកប្បកិរិយារបស់អង្គភាពហ្នឹងលើភាពដែលស្ថាប័នហ្នឹងសម្លឹងមើលជាពិសេសវាចេញអំពី structure រចនាសម្ព័ន្ធគ្រប់គ្រង workflow មកremuneration ការលើកទឹកចិត្តវិវត្តក៏ដូចជាការបែងចែកទូនាទីនិងការទទួលខុសត្រូវមួយផងដែរចឹងឲ្យវាជាក់លាក់តែម្ដងហ្មងគឺអត់ទេ OB ត្រូវបានប្រើប្រាស់ឡើងដើម្បីជួយពង្រឹងស្ថាប័នដែលកំពុងតែដឹកនាំកំពុងគ្រប់គ្រងឲ្យមានប្រសិទ្ធភាពកាន់តែខ្លាំងឡើង OB ជួយព្យាយាមធ្វើយ៉ាងណាពង្រឹងនៅគេហៅថាភាពឯកភាពផ្ទៃក្នុងស្ថាប័នដើម្បីធ្វើឲ្យស្ថាប័នហ្នឹងឆ្លើយតបជាមួយតម្រូវការប្រកួតប្រជែងក៏ដូចជាតម្រូវការពីខាងក្នុងនិងខាងក្រៅក្នុងការសមត្ថភាពនៃការប្រកួតប្រជែងជាពិសេសគឺជំរុញទៅលើ performance បាទមានសំណួរអីទៀតឬមិនច្បាស់ត្រង់ណាសូមទៅមើលសភៅហើយនឹងឧទាហរណ៍បន្ថែមដើម្បីយើងយល់កាន់តែស៊ីជម្រៅជាងពាក្យថា OB វាស្ថិតក្នុងផ្នែកមេឃធៀងណាក៏ OB វាស្ថិតនៅក្នុងផ្នែកនៃ social science បាទវិទ្យាសាស្ត្រសង្គមប៉ុន្តែវិទ្យាសាស្ត្រសង្គមដែលមានរចនាសម្ព័ន្ធពាក់ព័ន្ធជាមួយនឹងសង្គមវិទ្យាចិត្តវិទ្យាបាទព្រោះយើងសិក្សាអំពី behavior attitude របស់មនុស្សប៉ុន្តែយើង apply នៅកន្លែងណាគឺយើង apply នៅក្នុងរចនាសម្ព័ន្ធនៃការគ្រប់គ្រងគឺ organizational គឺ management តើណាឡើងហ្នឹងអ្នកដែលសួរខ្ញុំឆ្លើយសំណួរអាចយល់បានបាទចឹងអាចកាច់ទៅបន្ថែមលើចំណុចនេះបន្តទៀតបាទអញ្ចឹងយើងពាក់ព័ន្ធជាមួយនឹងគេហៅថា responding OB responding to globalization អញ្ចឹងពាក់ព័ន្ធជាមួយនឹងសកលភាពមនុស្សឆ្លើយតបជាមួយនឹងកត្តាសកលភាពពាណិជ្ជកម្មយើងដឹងថាពិភពលោកវាបានคล้ายទៅជា global village គេហៅថាភូមិរបស់ពិភពលោកវាអត់មានព្រំដែនតទៅទៀតទេគឺដោយសារតែទូនាទីនៃបច្ចេកវិទ្យាទូនាទីរបស់អ៊ីនធឺណិតវាបានធ្វើឲ្យយើងកាន់តែខិតជិតគ្នាយើងអាចធ្វើការទំនាក់ទំនងយើងអាចមើលឃើញគ្នាយើងអាចផ្ញើសារជាសម្លេងយើងអាចជជែកគ្នាតាម Zoom ទៅតាមអ្វីទាំងអស់
នៅលើពិភពលោកនេះបណ្ដាញនៃផលិតផលនានាលើពិភពលោកក៏យើងមានលទ្ធភាពប្រើគឺសំខាន់ជាងមែនហើយចឹងពិភពលោកវាខ្លាយទៅជាគេថាភូមិតែមួយទៅហើយទិសដីរបស់គេបាទចឹងនៅក្នុងដំណើរការនេះការងាររបស់អ្នកគ្រប់គ្រងក៏បានផ្លាស់ប្ដូរផងដែរគឺយើងមិនអាចត្រឹមតែធ្វើការផ្លាស់ប្ដូរការគ្រប់គ្រងបែបប្រពៃណីឬក៏ទម្រង់ការគ្រប់គ្រងនៅដែររបស់ពេលខ្លះការគ្រប់គ្រងប្រាក់ International Company ក្រុមហ៊ុនកូឡាក្រុមហ៊ុន Toyota ក្រុមហ៊ុនទូទាំងពិភពលោកទាំងមូលសួរថាគេគ្រប់គ្រងផលិតផលមិនបានគេគ្រប់គ្រងយ៉ាងដូចម្ដេចគឺផ្អែកទៅលើគេហៅថា management system របស់គេហ្នឹងបាទគេធ្វើម៉េចដើម្បីឲ្យមនុស្សធ្វើការបាទអញ្ចឹងពិភពលោកនេះបានផ្លាស់ប្ដូររបៀបរបបនៃការគ្រប់គ្រងគឺត្រូវតែឆ្លើយតបជាមួយនឹងការប្រែប្រួលទាំងឡាយនេះOkay, one of the other thing គេយើងទៅជួយអានតិចមកalso យើងសពភ័ណ្ឌខ្ញុំជួយអានក៏បានគាត់អីបាទ increase foreign assignment if you are a manager you increasingly likely to find yourself in a foreign assignment transfer to your employer operating division or subsidiaries in another country. One day, you will have to manage workplace very different in need, aspiration and attitude from those you are used to back home. អូខេចំណុចនេះចង់ចាត់ថាពិភពលោកនេះវាបានคล้ายទៅជាពិភពលោកការជាភូមិតែមួយទៅហើយនៅពេលដែលយើងនិយាយអំពីក្រុមហ៊ុនអន្តរជាតិក្រុមហ៊ុនអន្តរទ្វីបដែលមានមូលដ្ឋាននៅទ្វីបអឺរ៉ុបនៅទ្វីបអាមេរិកនៅអាស៊ីនៅបណ្ដាប្រទេសដទៃទៀតឧទាហរណ៍ថាវាមាននៅការបង្កើននៅទូនាទីការងារកាន់តែច្រើនឡើងនៅលើទីផ្សារអន្តរជាតិការងារអន្តរជាតិឧបមាថាយើងគឺជាអ្នកគ្រប់គ្រងមួយរូបហើយយើងមានបំណងថាចង់ស្វែងរកនៅឱកាសការងារនៅទីផ្សារបរទេសបាទអញ្ចឹងយើងចង់ផ្លាស់ប្ដូរបរិយាកាសការងារចេញពីធ្វើការ Toyota កម្ពុជាទៅធ្វើ Toyota Thailand ឬ Toyota ណាអញ្ចឹងទៅគឺអ្នកជំនាញអញ្ចឹងការផ្លាស់ប្ដូរនៅគេហៅថាទីតាំងការងារប្រតិបត្តិការការងាររបស់អ្នកគ្រប់គ្រងរបស់យើងឬក៏ subsidiary ក្រុមហ៊ុនចំណោះនៅក្នុងប្រទេសដទៃទៀតនៅពេលដែលយើងបានផ្លាស់ប្ដូរការងារទៅអញ្ចឹងយើងត្រូវតែការងារដែលយើងនឹងធ្វើនៅកន្លែងថ្មីហ្នឹងទោះបីជាក្រុមហ៊ុនតែមួយក៏ដោយក៏យើងត្រូវតែរៀបចំការងារកន្លែងការងាររបស់យើងនៅក្នុងតម្រូវការផ្សេងដទៃទៀតខុសពីបរិបទរបស់យើងអញ្ចឹងដោយសារកន្លែងការងារដទៃទៀតវាអាចនឹង aspiration ការលើកទឹកចិត្តការជំរុញទឹកចិត្តហ្នឹងវាផ្សេងគ្នាតទៀតហើយក៏ដូចជាកប្បកិរិយាពីរនាក់ទាំងអស់នោះពីក្រុមការងារដែលយើងទៅធ្វើថ្មីជាមួយនឹងក្រុមការងារដែលយើងនៅចាស់អញ្ចឹងគឺដោយសារវាខុសឲ្យគេវាខុសគេ background វាខុស culture វាខុសអីអញ្ចឹងទៅអញ្ចឹងវាមានច្រើននៅក្នុងការងារហ្នឹងអញ្ចឹង OB គឺវាក៏ជួយជំរុញនៅក្នុងការដោះស្រាយគេហៅថា the difference of culture ផងដែរជាពិសេសសម្រាប់ក្រុមហ៊ុនអន្តរជាតិធំគេជួលអ្នក OB ហ្នឹង consultant ហ្នឹងទៅប្រឹក្សាយោបល់ដើម្បីជួយផ្នែក human resource អូខេ working with people from different culture even in your own country you will find yourself working with both peer and other employee born and raised in different culture អញ្ចឹងសម្រាប់ក្រុមហ៊ុនធំវិញដូចយើងទៅធ្វើការអញ្ចឹងគឺសូម្បីនៅក្នុងប្រទេសរបស់យើងក៏យើងនឹងឃើញថាយើងធ្វើការជាមួយតកែមេជនជាតិផ្សេងឬក៏ដៃគូក្រុមបុគ្គលិកការងារហ្នឹងដែលមានចម្រុះជាតិសាសន៍ផងដែរអញ្ចឹងសួរថាតើយើងត្រូវធ្វើមិនណា
អញ្ចឹង OB វាជួយនៅផ្នែក psychology ឬ sociology ឬ anthropology មួយដែលវាបញ្ចូលគ្នាទាំងអស់ហ្នឹងគឺធ្វើឲ្យយើងនឹងចេះរបៀបធ្វើការប្រកបដោយប្រសិទ្ធភាពជាមួយនឹងមនុស្សដែលមានវប្បធម៌ផ្សេងៗគ្នាអញ្ចឹងក៏យើងត្រូវតែដឹងអំពីរបៀបថាតើវប្បធម៌នីមួយៗភូមិសាស្ត្រជំនឿសាសនានីមួយៗហ្នឹងវាបានគេហៅថាបង្កើតអត្តចរិតគេថាបង្កើតរូបរាងរបៀបរបបនៃការគិតរបៀបរបបថាតើយើងត្រូវសម្របខ្លួននៅការគ្រប់គ្រងរបស់យើងរបៀបណាចំពោះភាពខុសគ្នានៃ culture ទាំងអស់នោះឧទាហរណ៍ថា McDonald គាត់ឬក៏ Pizza គាត់ចង់លក់នៅក្នុងប្រទេសមូស្លីមដែលមានអ្នកកាន់សាសនាមូស្លីមច្រើនអញ្ចឹងគាត់ត្រូវតែបង្កើតចិត្តអីគេហើយ Halal ហើយណាអញ្ចឹងទៅបាទផលិតផលដែលមានការឆ្លើយតបជាមួយនឹងស្តង់ដារគីមីចំណីអាហារឬក៏របៀបរបបចាត់ចែងឬក៏បង្កើតកន្លែងណាមួយសម្រាប់ទាំងអស់ហ្នឹងអាច pray their god អីចឹងទៅបាទអញ្ចឹងគឺជាវិធីសាស្ត្រមួយដែល OB ហ្នឹងរៀបចំចាត់ចែងដើម្បីកាត់បន្ថយអា pressure ឬក៏អីចឹងណាបាទចឹងឲ្យអាស្ថាប័នរបស់យើងហ្នឹងមានអា system of harmonization គ្រប់ភាគីគ្រប់បុគ្គលិកមិនថាជាតិសាសន៍ណាមានឱកាសនៅគេហៅថាបំពេញនៅការងាររបស់ខ្លួនបានល្អដោយមិនមាននៅការចំនួននៅគេហៅថា psychology ចំនួននៅរឿងជំនឿចំនួននៅបែបបទនេះទេប៉ុន្តែយើងចង់បានតែលទ្ធផលការងារមួយដែលមានប្រសិទ្ធភាពនិងប្រសិទ្ធផលតែប៉ុណ្ណោះអញ្ចឹងយើងត្រូវតែបង្កើត environment មួយដែលបែបបទនៃការងារហ្នឹងគឺវាឆ្លើយតបវាមានភាពសុខដុមរមនាជាមួយគ្នាអូខេអញ្ចឹងដោយសារពេលវេលារបស់យើងនេះអ្នកទាំងអស់គ្នាសម្រាប់15នាទីទេខ្ញុំនឹងចូលវិញអញ្ចឹងម៉ោង4បាទ4-5នាទីចូលវិញអូខេបាទលោកគ្រូមក4-5នាទីគុណបាទ4-5នាទីចូលវិញខ្ញុំនឹងចែកក្រុមឲ្យយើងប្រើបាទអរគុណច្រើន
ស្ដីទាំងអស់គ្នាស្ដាប់ខ្ញុំឮច្បាស់ទេ ស្ដាប់ច្បាស់លោកគ្រូ បានលោកគ្រូឮបាន អរគុណច្រើនបាទហ្នឹងហើយអូខ្ញុំ share screen សិនgroup របស់យើងបាទអ្នកទាំងអស់គ្នាឃើញ group ដែលខ្ញុំផ្ញើទៅហើយ group ទី1រហូតដល់ group ទី8នៅក្នុង Telegram បាទបានឃើញទាំងអស់គ្នាបានឃើញលោក អូសប្តាហ៍ក្រោយដូចយើងអត់រៀននេះត្រូវអត់ទេស ប្តាហ៍ក្រោយបោះឆ្នោតលោកគ្រូទៅសួរលោកគ្រូវាសនាអត់ដឹងហើយ បាទសប្តាហ៍ក្រោយបោះឆ្នោតចំថ្ងៃអីថ្ងៃអាទិត្យ បាទ បោះឆ្នោតចំថ្ងៃអាទិត្យគឺមានអីរៀនគឺសម្រាប់ឯងបាទ ព្រោះឃើញសេចក្តីប្រកាសរបស់ក្រសួងគេឲ្យឈប់2ថ្ងៃឈប់ថ្ងៃសៅរ៍1ថ្ងៃឈប់ថ្ងៃច័ន្ទ1ថ្ងៃ ឈប់ថ្ងៃសៅរ៍1ថ្ងៃឈប់ថ្ងៃច័ន្ទបដាមួយថ្ងៃថ្ងៃអាទិត្យគេឈប់ចាប់អីទៅ ប្រកាសរបស់ក្រសួងក្នុងការបោះឆ្នោតហ្នឹង ឈប់ថ្ងៃសៅរ៍1ថ្ងៃឈប់ថ្ងៃច័ន្ទ1ថ្ងៃគឺបោះឆ្នោតចំថ្ងៃអាទិត្យត្រូវអត់ទេ បាទលោកគ្រូបាទ បាទអញ្ចឹងយើងមានរៀងអីរៀនគឺយើងសម្រាប់ឯងបាទអញ្ចឹងអ្នកទាំងអស់គ្នាមានពេលវេលាដើម្បីរៀបចំខ្លួនសម្រាប់ធ្វើ assignment មកហ្នឹងបាទខ្ញុំសូមឆែកមើលឈ្មោះនេះអូខេ share screen មួយមើលបាទហ្នឹងហើយដូចនៅក្នុងតារាងដែលខ្ញុំផ្ញើទៅស្រាប់ក្នុងជារូបភាពគឺយើងបែងចែកចេញជា8ក្រុមសម្រាប់ធ្វើ assignment បន្ទុក assignment របស់យើងគឺ20បន្ទុកមក assignment ដូចជា20បន្ទុកហ្នឹងហើយបាទអញ្ចឹងការងារ assignment របស់យើងគឺដើម្បីបាន20បន្ទុកហ្នឹងវាទាមទារឲ្យយើងធ្វើ assignment បាទជាក្រុមបន្តិចហើយមិនឲ្យធ្វើការស្រាវជ្រាវធំដុំអីនេះទេគឺអ្នកទាំងអស់គ្នាតាមក្រុមនីមួយៗគឺក្រុមទី1មានឈ្មោះគង់មករាគង់សុវណ្ណបុត្រងួនសុខៈងួនមេងហៀងគឺយើងនៅក្នុង group Telegram មានលេខទូរស័ព្ទហើយដូចដែលក្នុងរូបភាពដែលផ្ញើទៅហ្នឹងយើងអាចទំនាក់ទំនងគ្នាទៅអញ្ចឹងក្រុមទី1assignment របស់យើងគឺ write chapter 5ហើយនឹងធ្វើ presentation ជាភាសាខ្មែរក៏បានជាភាសាអង់គ្លេសក៏បានតាមជម្រើសតោះនេះលោកគ្រូសូមសួរបញ្ជាក់មួយថាទៀតពេលយើងធ្វើ summary នៅ chapter មួយហ្នឹងយើងធ្វើជា slide presentation តែម្ដងឬក៏នៅក្នុង Word ឲ្យលោកគ្រូមួយទៀតឬក៏មិនពីរដាច់ដライពីគ្នាមួយ summary មេរៀនមួយ presentation នៅមេរៀនរបស់យើងដែលយល់អញ្ចឹងយើងបែងចែកនៅក្នុងមួយ chapter ហ្នឹងយើងបែងចែកផ្នែកគ្នាកាន់ទៅបាទអញ្ចឹងណាបាទទំព័រផ្នែក subsection ដែលយើងបែងចែកក្រុមមើលទៅហើយយើងជួយគ្នាទៅបាទអញ្ចឹងយើងមានបាទ chapter 5នៅក្នុង textbook របស់យើងអាន textbook ដែលយើងភ្ជាប់បាទគឺ summary មានន័យផ្សេងទេគឺផ្អែកទៅលើ textbook របស់យើងហ្នឹងអានតែ textbook បានហើយយល់ហើយ summary មកបាទហើយ present ទៅតាមហ្នឹងអញ្ចឹងដើម្បីទទួលបានបន្ទុក20បន្ទុកហ្នឹងដើម្បីជួយ support យើងក្រុមទី1គឺយើងធ្វើ read and summary and presentation chapter 5ក្រុមទី2 chapter 6ក្រុមទី3 chapter 7ក្រុមទី4 chapter 8ក្រុមទី5 chapter 9ក្រុមទី6 chapter 10ក្រុមទី7 chapter 11ក្រុមទី8 chapter 12ចឹងនៅក្នុងមេរៀនយើងមាន15 chapter ចឹងអ្នកទាំងអស់គ្នាគឺធ្វើតាម12 chapter មកបាទចឹងចាប់ពី chapter 5ទៅចឹងតាមក្រុមនីមួយៗ read each chapter summarize the chapter and present your summary your understanding លោកគ្រូអ្នកគ្រូតន់នេះកន្លែងហ្នឹងបាទតន់
mà chẳng miền mua miền ấy nhưng ai bị sạc này tới hồi cả chập đào vừa bắt bằng háng cứ cho tôi tới sập đá thì bấy dương cho đo midterm hỏi vì lươn mình dương hiện phòng 7 sập đá đi chạy y tế sập đá thì 4 cứ sập đá thì 4 dương midterm sập đá thì 4 midterm chẳng ca present vào dương nơi không sập đá thì 7 nơi không sập đá thì 7 cứ dương là thua bắt bằng hàng cho lượt còng thì muối là còng thì phí nó mới ảnh màក្រុមទី 1 និងក្រុមទី 2 សប្តាហ៍ទី 3 យើងនឹងធ្វើអ្នកទាំងអស់គ្នា submit summary chapter ហើយនឹង presentation ក្រុមទី 1 និងក្រុមទី 2 សប្តាហ៍ទី 4 យើងប្រឡងតែ1ម៉ោងកន្លះទេគឺសប្តាហ៍ទី 4 ក្រោយពីការប្រឡងហើយបាទក្រុមទី 3 និងក្រុមទី 4 គាត់ធ្វើបទបង្ហាញបាទសប្តាហ៍ទី 4 សប្តាហ៍ទី 5 ក្រុមទី 5 និងក្រុមទី 6 សប្តាហ៍ទី 6 ក្រុមទី 7 និងក្រុមទី 8 ធ្វើបទបង្ហាញសប្តាហ៍ទី 7 ខ្ញុំនឹងធ្វើការសង្ខេបមេរៀនទាំងអស់ចាប់ពី chapter 1 ទៅដល់ chapter 12 របស់អ្នកទាំងអស់គ្នាបូកជាមួយនឹងការត្រៀមប្រឡងសម្រាប់សប្តាហ៍ទី 8 បាទ review lesson review the section etc ទាំងអស់គ្នាអញ្ចឹងអ្នកដែលអវត្តមានជួយផ្ដល់ជាព័ត៌មានជូនរូបរបស់យើងផងខ្ញុំនឹងបង្កើតតារាង summary មួយទៀតឲ្យអ្នកទាំងអស់គ្នាដឹងថាទទួលខុសត្រូវក្នុង chapter ណាបាទដើម្បីងាយស្រួលចាប់ពិតទៅអ្វីដែលខ្ញុំបានប្រាប់មិញតន់ទាំងអស់គ្នាហើយអ្នកគ្រូលោកគ្រូអីបងប្អូនសិស្សរបស់យើងមានចម្ងល់អីទេលោកគ្រូសូមអធិស្ឋានគ្រូដោយសារសភៅចូលក្នុងនោះមាន textbook 2អញ្ចឹងយកតាម textbook មួយណាគ្រូ textbook OB Organizational Behavior បាទអាហូបខ្មុំបាទគឺបាទអរគុណគ្រូបាទមួយទៀតវាជាដាក់ផ្សាយឯនៅក្នុង Organizational Behavior វាមាន positive side និងដាក់ផ្សាយហ្នឹងវាសិក្សាពីជំរឿនៅភាពខ្មៅងងឹតនៅក្នុងប្រព័ន្ធស្ថាប័នក្នុង OB ហ្នឹងវាមានអីខ្លះដែលជាចំណុចខ្មៅនៅក្នុងហ្នឹងហើយគួរកែតម្រង់យ៉ាងម៉េចអញ្ចឹងនៅក្នុងប្រព័ន្ធណាក៏ដោយវាមានពណ៌សនិងពណ៌ខ្មៅវាមានល្អនិងអាក្រក់អញ្ចឹងតើវាមានកត្តាប្រឈមអីខ្លះនៅក្នុងប្រព័ន្ធ OB នៅលើពិភពលោកនឹងដែលវាកើតឡើងដោយសារអីគេដោយសារតែប្រព័ន្ធរចនាសម្ព័ន្ធដោយសារការប្រកាន់បពុះដោយសារការរើសអើងដោយសារមកចំណុចផ្សេងៗដទៃទៀតនៅក្នុងហ្នឹងអញ្ចឹង OB ហ្នឹងគេរកឲ្យឃើញចំណុចទាំងអស់ហ្នឹងធ្វើយ៉ាងណាដើម្បីកាត់បន្ថយហើយបង្កើតនៅជាទម្រង់មួយដែលអង្គការចាត់តាំងហ្នឹងវាមានអាកប្បកិរិយាមួយនៃការគ្រប់គ្រងដែលល្អប្រសើរដែលមានភាពគ្រប់ជ្រុងជ្រោយដែលមាននិរន្តរភាពដែលធ្វើឲ្យស្ថាប័នមួយអាចរីកចម្រើនរុងរឿងហើយនឹងរឹងមាំទៅបានអញ្ចឹងនេះគឺជាចំណុចមួយក្នុងនៃ OB ដែលយើងបានពិភាក្សាទាំងអស់គ្នាអញ្ចឹងខ្ញុំនឹងចាប់ផ្ដើមទៅលើអត់ឃើញអូខេបាទអញ្ចឹង review ត្រឡប់មកវិញនៅអ្វីដែលយើងបានសិក្សាបានកន្លងមកគឺដោយសារតែពិភពលោកនឹងវាជា global village ការឱកាសការសិក្សាឱកាសនៃការរៀនសូត្ររបស់យើងផ្សេងគ្នាមិញជាវីដេអូដែលខ្ញុំសង្ខេបមេរៀន slide របស់យើងសង្ខេបពីសភៅមកនេះគឺជាវីដេអូមួយ chapter 1 ដូចគ្នាយើងនឹង view ទៅលើវីដេអូ chapter 1 និង chapter 2 ចប់ក្នុងពេលតែមួយពេលនេះហើយជាម៉ោង 5-10 នាទីបញ្ចប់អញ្ចឹងយើងបន្តប៉ុន្តែអ្នកទាំងអស់គ្នាសិតតែមាន link វីដេអូដើម្បីមើលបន្ថែមបន្តទៀតប៉ុន្តែនេះគឺជា link វីដេអូមួយដែលមានលក្ខណៈ professional ផងដែរដែលគាត់បង្កើតឡើងហើយមានរូបភាពមាន graphic គឺធ្វើឲ្យយើងងាយស្រួលដើម្បីធ្វើការសិក្សាផងដែរតែពីយើងរៀនត online របៀប interaction របៀបដែលខ្ញុំយក slide presentation ការមើលវីដេអូ
ដែលមានលក្ខណៈជា graphic design ជារូបភាពជាអីកាន់តែធ្វើឲ្យការសិក្សារបស់យើងហ្នឹងមានភាពច្នៃប្រឌិតហើយនឹងបំពេញឲ្យយើងកាន់តែច្រើនឡើងបន្ថែមទៀតហើយអ្នកទាំងអស់គ្នាក៏មានពេល view អានសៀវភៅបើអត់មានពេលអានសៀវភៅមានពេលស្ដាប់បាទមានពេលទំនេរខ្លះយើងមិនបាច់មើល Facebook ឬក៏មើលអីរឿងអត់ប្រយោជន៍ច្រើនពេកទេក្នុងបណ្ដាញសង្គមយើងមកមើលមេរៀនរបស់យើងជួយបង្កើតសមត្ថភាពរបស់យើងឲ្យកាន់តែខ្លាំងឡើងអញ្ចឹងយើងចាប់ផ្ដើមទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងតើthat's organizational behavior matter តើculture ហ្នឹងវាយ៉ាងដូចម្តេចដែរអញ្ចឹង OB ចំណុចទី1យើងនឹងផ្ដោតទៅលើចំណុចសំខាន់ទាំងអស់នេះមាន35នាទីរឿងវែងដែរណាមកដល់ទី2របស់យើងប៉ុន្តែខ្ញុំយកអានេះរៀងវែងតិចដើម្បី inclusive ទាំងអស់ចូលក្នុងចំណុចរបស់យើងដែលយើងបាននិយាយខាងខ្ញុំបាញ់មិញនេះ The squishy stuff, does this really impact how our organizations perform? Now, what I would tell you is I spent over a decade in industry. And truthfully, the way people behaved in industry is what inspired me to leave industry and go into academia. I saw some things happen when I was in industry that I could not make any sense of. For example, I was in a Fortune 500 company and we had a staffing model that didn't work. And I was able to talk to the vice president of human resource management. And they verified for me that the model did not work for the location that I was managing. But when I spoke to my boss would hear nothing of it. And the reason was because my boss was afraid to talk to his boss about this. So, I really began to wonder things like, how do cultures of fear emerge? How do we find ourselves in a place where people are so afraid to talk to their bosses that we're not being as effective as we could be? So from that standpoint, organizational behavior sure does matter. Then we run into the problem where people think they understand everything about organizational behavior, even though they never really studied it. So, for example, there's an organization that I had a relationship with that I know surveyed some of their employees and they asked a question about empowerment, but they didn't use a validated survey. They didn't use something that scientists who study organizational behavior had come up with and verified that it was going to capture what they were looking to capture. The in a back room of an office came up with and they threw it on a survey. And then when they got a response back that said people didn't feel like they were empowered, managers just told the employees they didn't know what empowerment meant. They didn't actually have good data on anything that they were capturing, so they weren't able to use that data to influence organizational outcomes. So why does this kind of stuff happen? It's what I call the OB trap. And this is something that managers and students sometimes fall for. Okay. So the first stage in the OB trap is we look and we say organizations are made up of people. All right. Then we look and we say, I am a person and I understand me. So by the transitive property, I understand people and I understand people in organizations. And we just kind of assume that because we're people, we understand organizational behavior. But the reality is that that's not the case because organizational behavior is a science and we need to learn about it. Now, we can really start to understand why organizational behavior is important when we think about what it is that managers do and what we need to run effective organizations. Now, Luthans and Associates took the activities that managers engage in and they broke them down into 4 different categories. The first category that they identified was what they call traditional management. This is kind of your decision making, your planning, your controlling. Okay, so do we build a new factory? Are we going to purchase this product? All that type of stuff would fall under traditional management. Then they looked at communication, how we exchange information throughout our organization. Now, this could be receiving information from others and also passing information on to our subordinates and our peers. Then they looked at managers engage in human resource management types of activities. So they have to motivate their people, they have to discipline them, they have to deal with conflict, they have to make staffing decisions, they have to make sure their people are trained appropriately. All the different things that we typically think of within human resource management.
And then they also finally looked at networking. And the idea with networking is that we're socializing, politicking. Basically, we're working on building our relationships and managing relationships with people within the organization. Now, the reason that the work that Luthen is so important is because as we look at different managers, they're in different types of activities very differently. So we'll start with looking at kind of our average managers over here. And when we look at our average managers, they spend about 20% of their time networking, 20% of their time engaging in human resource activities, about 30% of their time engaging in communication, another 30% of their time engaging in traditional management. Now, when we jump over here to our successful managers, and these are the managers who are earning a lot of money, they're climbing the ladder within their organizations, we find ពាក់ព័ន្ធជាមួយនឹងវីដេអូនេះគឺវាមិនខុសពីអ្វីដែលយើងបានរៀនទៅហើយទេហើយនៅក្នុង OB ហ្នឹងគឺសព្វឯកសារជាទូទៅ concept ទ្រឹស្ដីរួមគឺ effective versus successful managerial activity ដែលយើងបានពិភាក្សារួចហើយដែលថាជាទូទៅគេហៅថាក្នុង management បំពេញនៅសកម្មភាពធំ4សំខាន់គឺគេហៅថា traditional management ការគ្រប់គ្រងក្រុមហ៊ុនជាបែបប្រពៃណីគឺយើងគ្រប់គ្រងដូចជាយើងទៅធ្វើការរាល់ថ្ងៃហ្នឹងការគ្រប់គ្រងរបាយការណ៍គ្រប់គ្រងបុគ្គលិកឋានានុក្រមហើយការងារដទៃទៀត activity របស់ management ហ្នឹងក្នុងស្ថាប័នគឺវាមាន communication គឺធ្វើការទំនាក់ទំនងមួយទៀតគឺគ្រប់គ្រងធនធានមនុស្ស staffing មួយទៀតគឺ networking តាមបណ្ដាញអង្គការសមាគមឬក្រុមហ៊ុនឬក៏រដ្ឋាភិបាលនានាដែលមានសកម្មភាពទាំងអស់4ទាំងអស់នោះបាទអញ្ចឹងអាហ្នឹងវាជាអ្វីដែល managerial activity ទៅបំពេញហើយតើប្រមាណភាគរយដែលជាទូទៅតាមការសិក្សាស្រាវជ្រាវតាមការធ្វើ survey របស់គេរកឃើញថាសកម្មភាពការបែងចែកនៃសកម្មភាពតាមពេលវេលាដែលនាយកគ្រប់គ្រងទូទៅប្រើប្រាស់ហ្នឹងគឺ average គឺយើងឃើញថា traditional ចំណាយ 32% networking 19% human resource 20% ហើយនឹង communication 29%អញ្ចឹងគេសួរថា average ជា average អញ្ចឹងសួរថា successful manager គេធ្វើម៉េចគឺជាទូទៅ successful manager នាយកគ្រប់គ្រងដែលជោគជ័យជាទូទៅគេចំណាយពេល 48% ទៅលើ networking ហើយត្រឹមតែ 13% ប៉ុណ្ណោះដែលគេប្រើពេលទៅលើការគ្រប់គ្រងបែបប្រពៃណីរឿងរដ្ឋបាលរឿងផ្សេងៗហ្នឹងគឺពេលវេលារបស់គេគឺទៅរកដៃគូគេរកទៅគេហៅថាភាពសហការរក partner បាទការ influence របស់ស្ថាប័នទៅលើស្ថាប័នដទៃទៀតយើងឃើញដែររបៀបនៅស្ថាប័នអង្គការស្ថានទូតឬក៏អង្គការអន្តរជាតិគេធ្វើអញ្ចឹងគឺពេលវេលារបស់គេភាគច្រើនគេទៅជួបមន្ត្រីរដ្ឋាភិបាលស្ថាប័ននេះស្ថាប័ននោះសូម្បីតែបុគ្គលិកគេមានតិចក៏ដោយប៉ុន្តែគេអាចធ្វើ networking ស្ទើរតែគ្រប់បណ្ដាអង្គភាពស្ថាប័នរដ្ឋរបស់យើងប៉ុន្តែពេលដែលអង្គភាពស្ថាប័នរដ្ឋរបស់យើងសូម្បីតែពេលខ្លះយើងធ្វើនៅក្នុងស្ថាប័នរបស់យើងមួយហ្នឹងក៏វាអត់គ្រប់ដែរយើងរវល់តែចំណាយពេលយ៉ាងច្រើនទៅលើ traditional management របស់យើងនេះអញ្ចឹងរបៀបនេះក៏វាជាការឆ្លុះបញ្ចាំងមួយថាតើយើងត្រូវកែតម្រង់កែតម្រូវគេហៅថា OB organizational behavior របស់យើងដូចម្ដេច structure របៀបរបបសកម្មភាពម៉េចដើម្បីធ្វើឲ្យអាស្ថាប័នហ្នឹងវារឹងមាំហើយវាខ្លាំងហើយមានប្រសិទ្ធភាពអញ្ចឹងតាមរយៈការធ្វើ survey នេះគឺគេចំណាយ 48% ទៅលើ networking 13% ទៅលើ traditional management human resource 11% ហើយ 20% ទៅលើ communication អញ្ចឹងវាស្ទើរតែ 70% ជាងបាទច្រើនបំផុតទៅលើ communication and networking សម្រាប់គេហៅថា successful manager ដែលប្រើប្រាស់ពេលវេលារបស់ខ្លួននៅក្នុងប្រព័ន្ធការងារអញ្ចឹងសម្រាប់effective manager បាទអញ្ចឹងវាអ្នកគ្រប់គ្រងដែលមានគេហៅថាដែលមានប្រសិទ្ធភាពបាទគាត់ចំណាយពេល 44% ទៅលើ communication គឺគាត់ communicate ច្រើនមែនទែនជាមួយនឹងបណ្ដាញបុគ្គលិកខាងក្នុងរបស់គាត់គឺ effective គាត់ very effective ប៉ុន្តែគាត់ចំណាយពេលច្រើនពេកនៅក្នុងការទំនាក់ទំនងខាងក្នុងធ្វើគាត់បាត់បង់ពេលវេលាលើ networking គឺបានតែ 11% គឺគាត់ត្រូវតែពង្រឹងធនធានមនុស្សនិងពង្រឹង staffing របស់គាត់អញ្ចឹងធ្វើឲ្យ networking ការពង្រឹងបណ្ដាញ network គឺមានកម្រិតទាបបាទប៉ុន្តែគាត់បង្កើតប្រសិទ្ធភាពព្រោះនៅក្នុងស្ថាប័នរបស់គាត់ចំណាយពេលវេលាយ៉ាងច្រើនដើម្បីធ្វើការទំនាក់ទំនងពី department មួយទៅ department មួយបុគ្គលិកមួយទៅទៀតបុគ្គលិកមួយអញ្ចឹងគាត់មានប្រសិទ្ធភាពនៅក្នុងការគ្រប់គ្រងប្រព័ន្ធ
ប៉ុន្តែគាត់អត់ជា successful manager នៅក្នុង model បែបនេះទេអញ្ចឹងបានន័យថាជាទូទៅយើងគ្រាន់តែគេចង់បញ្យល់ពី effective និង successful managerial activity តើការងារមួយណាដែលវានឹងធ្វើឲ្យយើងមានជោគជ័យនៅក្នុងការគ្រប់គ្រងតើនេះឡើយហ្នឹង Hello ស្ដាប់ខ្ញុំច្បាស់អត់ទេស្ដាប់ច្បាស់អត់ទេ បាទគ្រូបានច្បាស់គ្រូ បាទអូខេអញ្ចឹងនេះគឺជាចំណុចដែលយើងរៀនសូត្រក្រៅពីទ្រឹស្ដីយើងត្រូវការគេថា statistic ដើម្បីមក support ទ្រឹស្ដីខ្លះនៅក្នុងហ្នឹងសភៅរបស់យើងក៏មានដែរបាទគេអាចបញ្យល់យើងបាននៅក្នុងមេរៀនរបស់យើងមាន case បន្ថែមទៀតសំខាន់បំផុតយើងអាចចំណាយពេលវេលាដើម្បីមើលវាបានកម្រិតណាអញ្ចឹងវាជាមិនមានអីយើងបន្តវីដេអូរបស់យើង find that they spend almost half of their time engaging in networking. Okay, almost half of their time engaging in networking. And then they spend about a quarter of their time in communication. And then the rest is split between traditional management and human resource management. Okay, now we jump over here to effective managers. And effective managers are different from successful managers because effective managers are people who produce the most efficiency within their organization or the most productive managers. They don't necessarily get the best promotions, but they are the most productive. When we look at these effective managers, what we see is that they spend almost half of their time communicating within the organization. Okay, now if we jump over to networking, which was the big key for successful managers, effective managers only spend about 11% of their time there. And then they spend a quarter engaged in human resource activities and about 20% engaged in traditional management, according to Luthen's research. So now let's take a look at some of the current trends in organizational behavior. One of the trends in organizational behavior is that we are looking at the global workforce, meaning that the workplace never sleeps. Okay, so in some areas, what this means is that we have people positioned all over the world to make sure that we are active 24 hours a day. At other times, though, it can make it very difficult to try to schedule a meeting. Okay, I remember a time I was trying to schedule a meeting with a colleague in India, and because of the time difference between our two locations, we had to pick a very odd time for a meeting because we were trying to pick a time that wasn't in the middle of either one of our days or where nobody was going to be sleeping. So we ended up picking a time that was very late in the day for me, but very early in the day for this person. Communication technology today basically means that some of us have a lot of trouble disconnecting from work. I'll give you an example. Very recently, I happened to be reading a research article at midnight because I just couldn't sleep. And then the first thing I did when I was done was I sent it to a colleague. Now, why would I send a colleague a research article at midnight? That's probably not the best thing that I could have done. But if that person had their alerts turned off, no problem. But it's very possible they could have got that email in the middle of the night for absolutely no reason. When I was in industry, I remember there was one time where one of my colleagues took vacation, and while they were on vacation, they made a point of leaving their work cell phone home. Came back from vacation and they quit because they said the entire time that they were on vacation, they kept reaching for their hip where they usually kept their cell phone because they were so used to having their phone go off all throughout the day. Another trend in organizational behavior is that people are working longer hours than ever before. I remember when I was in industry, it was considered a badge of honor to tell people that you would work more than 70 hours in a week. Family lifestyles have also changed. Two-income households are more common than they ever have been before, and there are many single-parent households as well. I know that in my own house, my wife and I have 4 kids, and there's always kind of a balance in terms of how do we manage each other's careers so we can make sure that we can be home as parents and perform our responsibilities there as well.
consistent with changes in family structure, we're also seeing a lot more need to have balance in terms of work and family life out there for employees. There was one point in my career where I actually switched companies because one company offered me a better schedule that was going to allow me to coach my kid's soccer team for the first time in my entire life. ដូចដែលយើងលើកឡើងបាញ់មិញចាគឺវាពាក់ព័ន្ធជាមួយនឹងគេហៅថាការពង្រឹងនៅសុខុមាលភាពរបស់បុគ្គលិកនៅកន្លែងការងារអញ្ចឹងការ changing lifestyle ក៏វាប៉ះពាល់ទៅដល់បុគ្គលិកវាមានតម្រូវការវាមានអីតើស្ថាប័នគាត់បានជួយជ្រោមជ្រែងអីខ្លះបានសិក្សាខ្លះអំពីបរិបទនៃបុគ្គលិករបស់ខ្លួនបាទអញ្ចឹងអ្នកខ្លះគាត់ដើម្បី maintain បុគ្គលិកដែលល្អគេមាន fund គេហៅថាមាន loan មានអីយ៉ាងទៅឧទាហរណ៍ manager ផុសធនាគារគេមានអីចឹងគេមានសិទ្ធិខ្ចីលុយធនាគារក្នុងអត្រាការប្រាក់ទាបដើម្បីទៅទិញផ្ទះទៅទិញអីចឹងទៅដើម្បីប្រការដទៃទៀតអញ្ចឹងគឺគេមានសិទ្ធិមួយចំនួនដើម្បីបាន benefit ពីការធ្វើការធនាគារអញ្ចឹងបាទជា manager ឬក៏ជាប្រធានណាមួយអញ្ចឹងវាមាន benefit សម្រាប់គេបាទក្រុមហ៊ុនសាងសង់អញ្ចឹងវាផ្ដល់ឲ្យអូខេអ្នកសាងសង់អ្នកទិញហ្នឹងអាចមានសិទ្ធិទិញផ្ទះបង់រំលោះប៉ុណ្ណេះមានការចុះប្រមាណ%ដោយសារតែជាបុគ្គលិកអ្នកគ្រប់គ្រងផ្នែកនៅក្រុមហ៊ុនរបស់គេអាហ្នឹងការគិតគូរអំពី well-being របស់បុគ្គលិកអញ្ចឹងយើងដឹងថាការធ្វើតុល្យភាពការងារក៏ដូចជាតម្រូវការនៅជីវិតគឺវារាល់ថ្ងៃនេះវាមានភាពស្មុគស្មាញក៏ដូចជាបញ្ហារឿងសន្តិសុខសុវត្ថិភាពការងារដែលចាត់ទុកថាការងារវាជាអត្ថប្រយោជន៍របស់បុគ្គលិកហ្នឹងគឺពេលខ្លះគាត់ត្រូវការថ្លឹងថ្លែងរវាងការងាររវាងគ្រួសារលក្ខណៈផងដែរអញ្ចឹងកន្លែងខ្លះយើងត្រូវរៀបចំរបៀបរបបការងារមួយដែលធ្វើតុល្យភាពគឺបានន័យថា provide choice សម្រាប់បុគ្គលិកដែរដើម្បីជ្រើសរើសមនុស្សដែលល្អឲ្យមកធ្វើការអញ្ចឹងបើយើង strict to the schedule ពេកយើងអត់ទទួលមនុស្សបានធ្វើការបានអញ្ចឹងពេលខ្លះការងារបុគ្គលនឹងគាត់ប្រកែអញ្ចឹងពេលខ្លះយើងអាចជា part time ឬក៏អីដើម្បីឲ្យមនុស្សដែលប្រកែហ្នឹងអាចធ្វើការឲ្យយើងបានគាត់មិនអាច full time បានគាត់ part time ឬក៏ផ្អែកទៅលើ result base ណាមួយដែលយើងចង់ engage បុគ្គលនោះឲ្យធ្វើការឲ្យយើងអញ្ចឹងរៀបចំរបៀបរបបបែបបទការងារដែលមានតុល្យភាពហ្នឹងក៏វាជាជម្រើសមួយដើម្បីធ្វើឲ្យOB organizational behavior របស់យើងjob performance របស់យើងហ្នឹងវាបានល្អជាពិសេសពង្រឹងលទ្ធផលការងារប្រសិទ្ធភាពការងារអញ្ចឹងទិសដៅនៃ OB ហ្នឹងគឺវាជាវិទ្យាសាស្ត្រវិទ្យាសាស្ត្រមួយដែលរួមផ្គុំគ្នារវាងនឹងវិទ្យាសាស្ត្រសង្គមបូកជាមួយនឹងវិទ្យាសាស្ត្រផ្នែកចិត្តវិទ្យាសង្គមហើយនិងនរវិទ្យាបញ្ចូលគ្នាដើម្បីឲ្យកើតឡើងទៅជាគេហៅថាវិទ្យាសាស្ត្រ OB នេះមួយដែលជាទូទៅ OB ហ្នឹងវា focus ទៅលើផ្នែក management function ទៅលើផ្នែកការគ្រប់គ្រងរបស់ស្ថាប័នដែលយើងនិយាយអំពីគេហៅថាទូនាទីនៃការគ្រប់គ្រងដែលមាន3របស់ Mintzberg ដែលយើងនិយាយអំពីគេហៅថា activity 4ដែលយើងបានសិក្សានៅក្នុងមេរៀនរបស់យើងហើយបែងចែកកម្រិតនៃភាពគេហៅថាភាពជោគជ័យនៃអ្នកគ្រប់គ្រងនិងអ្នកគ្រប់គ្រងដែលមានប្រសិទ្ធភាពជាដើមចឹងសកម្មភាព4ដែលប្រើប្រាស់ traditional management communication human resource management and networking 4ចំណុចនោះដែលវាស់វែងអំពីកម្រិតនៃភាពជោគជ័យរបស់ manager នីមួយៗក៏ដូចជាប្រសិទ្ធភាពរបស់ manager ផ្សេងៗគ្នាផងដែរអញ្ចឹងពាក់ព័ន្ធជាមួយចំណុចទាំងអស់នេះយើងបាទបន្តខ្លីៗទ្រុសតទៀតនេះពីចំណុចមួយៗហើយអ្នកទាំងអស់គ្នាមានពេលចង់កាន់តែស៊ីជម្រៅហើយស្ដាប់មិនទៅច្បាស់មិនទៅទាន់យើងអានសភៅបន្ថែមទៀតបាទ And many other people are making similar decisions. We're seeing demographic shifts in the workplace also. If we go back to 1970, you see there's a pretty big gap here when we look at the proportion of males in the workforce compared to the proportion of females. Okay, but as we move up closer to 2015, 2020 area, we see that gap has closed quite a bit. Now, increased diversity in the
workforce is really beneficial to organizations in ways that, such as idea generation and creativity, as we bring in a variety of different perspectives, and it helps us to look at things from all different angles and come up with better solutions than we could before. But with diversity, we come to have different cultural perspectives, different communication practices, and so on, that can sometimes create challenges in the workplace. So it's very important that managers are skilled in both understanding, one, how to benefit from all the great things that diversity can bring to us, but two, how to address some of the challenges that can arise as well. Now, big data is opening up some opportunities in organizational behavior as well. There's a variety of different types of data that we're starting to gain access to. And in many ways, there's a lot of unexplored areas here. There's a lot of interesting benefits that can come out of learning more about our employees, but there's also ethical challenges as we have to identify what data it's okay for us to use. These are all things that managers are going to have to address moving forward. Now, as we move forward with this lesson, it's important that we take a moment to just really quickly make sure that we have a consistent definition for manager and organization, that we have a shared understanding here. So a manager is someone who gets things done through other people in the organization. Okay, so this can be any type of leader who has subordinates under them that they use to help achieve goals. Okay, and then an organization is a coordinated social unit that has multiple people in it and works together on a continuous basis to achieve a common goal. Now, notice we didn't say a business. Now, a business can be an organization, right? So a large multinational corporation, such as like an IBM or something, is obviously an organization. But a football team could be an organization. A nonprofit can be an organization. A college is an organization. So the term organization is a very broad term here. Now that we've established what a manager is, let's take a look at some of managers' functions within the organization. Now, Mintzberg defined some managerial roles, and the first group of roles that Mintzberg identified, they fall under the interpersonal label. Okay, and the first one we'll call a figurehead, and this is somebody who's symbolic and does kind of routine duties that often are social in nature. So you'll notice that I have a picture here of somebody doing a ribbon cutting, right? Because a ribbon cutting is ceremonial in nature. All right. There are many things that managers and leaders do within organizations that are for purposes of visibility, and those are things that fall under the role of a figurehead. The next interpersonal role is that of a leader. Okay, so we've got a picture here of Sean McDermott, the coach of the Buffalo Bills. Coach McDermott is responsible for motivating players, getting them going in the right direction, and so on. As we think about what it is that a leader does here, we can go back to when we talked about those HR responsibilities of managers, and many of those fall kind of under this umbrella of a leader. The final interpersonal role that Mintzberg identified is that of a liaison. And a liaison maintains a network of contacts who they get information from. Okay, so when I was a manager in the field, I often had different people who were in purchasing and other areas that I would talk to continuously to understand what was happening in the markets in which I did business. So I knew when I had to be prepared to make a move. And that's what you're doing in the role of a liaison. All right, so next, Mintzberg identifies some informational roles, the first of which is a monitor. And a monitor receives information from a variety of different sources and kind of serves as the center of incoming information. This role can overlap with the liaison a little bit because sometimes a monitor has people that they get information from, but they also have other data sources and they may go out and collect information on their own. In the role of a disseminator, a leader's job is to now transmit information throughout the organization or make sure that employees and members of the organization are getting the information that they need.
So what you'll see here down in the bottom is that I have a memo sent out by a leader to members of an organization in the very beginning of the coronavirus pandemic. And they were just passing along information about everything that they knew about coronavirus at the time to keep their employees informed so that they could be safe in the workplace. Now, the final informational role that Mintzberg identified. បាទត្រឡប់មកវិញនេះគឺជា Mintzberg Manager មិញហ្នឹងគឺយើងបានមើល role model role ទី1ហើយបាទគឺ interpersonal role ដែលមាន3ចំណុចនេះគឺជាគេហៅថា informational role ដែលមាន monitor disseminator ដែលយើងបានមើលវីដេអូហើយផ្ទាល់តែម្ដងហើយម្ដងទៀតបានតែយើងបានមើលវីដេអូនេះ3ដងទៅហើយចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចយល់កាន់តែជ្រៅនិងជម្រៅទៅលើវាបន្ថែមទៀតបាទយើងអាចស្ដាប់អង់គ្លេសផងខ្មែរផងយល់ម្ដងតិចទៅហើយមានតែចំណុចប៉ុណ្ណឹងហើយយើងអាចយកកាន់តែច្បាស់ទៀត slide presentation របស់ខ្ញុំចង់យកទៅបកប្រែក្នុង Google ក៏បានដែរហើយ copy នៅក្នុងអត្ថបទយកទៅនេះក៏បានដែរហើយបើនៅក្នុង computer ខ្លះគាត់តែយើងបើកសភៅមក PDF file មកយើងចុចនៅក្នុង function របស់វា translate សភៅទាំងមូលនឹងទៅភាសាខ្មែរក៏បានដែរបាទឬក៏យើង copy ម្ដុំដែលយើងចង់មើលទៅអញ្ចឹងនៅក្នុង role model របស់ Mintzberg Manager role description របស់វា monitor disseminator បាទហើយនឹងចំណុចមួយចុងក្រោយនេះដែលយើងគេអីគេ transmit information to outsider បាទនឹងគឺជាចំណុចសំខាន់មួយផងដែរលើចំណុចនេះអញ្ចឹងយើងបន្តទៀតតិចទៀត is that of a spokesperson. Okay, and a spokesperson's job is to basically communicate information to people outside of the company or the organization that might be relevant to these people. Okay, so the example that I have here is this is Governor Cuomo, who is giving a press conference where he's sharing some information about things that are happening within New York State that he thinks it is in the best interest of the public to know. So Governor Cuomo would be serving as a spokesperson in this role. Then Mintzberg identified roles that were referred to as decisional. Okay, and the first one of those was the entrepreneur. So somebody this is when managers in the organization are searching in the organization and its environment for opportunities and initiating projects to bring about change. Okay, so this shows Google Labs. You might have a manager in Google Labs looking at a project that could change the company. When I was in the industry as an entrepreneur, one of the things that I chose to do in one of my businesses was I discontinued a huge product line to open up square footage within a retail store, and then brought in a new product line that nobody in my geographic area was stocking. Okay, ended up being a great decision, really helped boost our business, but that was me acting in the role of an entrepreneur. Managers also act in the role of a disturbance handler. So when we have unexpected negative actions happen in the workplace, managers are also often called in to either fix them or make decisions about how to fix them. So the example that I give you here is a forklift accident at a job. Okay, a manager would typically be called and be asked what to do about that. Okay, you often see managers get called in retail stores when there are customer service issues. All these types of things when managers are handling problems is them acting in the role of a disturbance handler. Managers also serve as resource allocators. Again, as resource allocators, they have to decide who gets what. So they'll make decisions about which departments get how much money out of their budget. They might make decisions about who can have time off and who doesn't have time off. But all the different types of decisions that managers have to make where there are finite resources and they have to determine how to distribute those resources. Those are all decisions that fall under this category of resource allocator. Finally, managers also serve as negotiators. Okay, and as a negotiator, a manager may be representing the organization in terms of identifying terms for a contract. It may be a sales negotiation. There's all sorts of different ways that managers negotiate. But basically,
when they're negotiating, they're representing the organization's best interest and trying to find terms that the organization and another party can all agree on. Now, there are 3 different groups of skills that we'll talk about for managers. And the first one is called technical skills. And this is basically the ability to apply specialized knowledge or expertise within the job. All right, managers sometimes need some technical skills, but they don't always need all technical skills. Where technical skills come to play, though, and they help out a lot, is later on in this course, we'll be talking about expert power. And the more technical skills that a manager has, the greater expert power that they're going to have. When I was a manager, one of the things that I found was that if I didn't have technical skills in an area, sometimes my employees would use that against me a little bit, okay? Because they would have a little more power. They would have the expert power because they had the technical skills, and that would remove me from being able to participate in certain parts of a decision. So the more I was able to attain technical skills, the more I was able to maintain my power by having expert power in that situation. Then we have conceptual skills, which are just the ability to analyze and diagnose complex problems and situations. So basically, to be able to look at a situation where we have a problem and we have to fix it and be able to work our way through that problem. And then we have human skills. So the ability to work with, understand, and motivate other people. And human skills are really critical to organizational behavior. Now, building on this idea of human skills and interpersonal skills are really important because good places to work have better financial performance. So you can look up Forbes' top 100 best places to work. And what you'll often find is that when you look at that list, you'll see a lot of organizations that are also performing very well. Okay. And when people have better interpersonal skills, they tend to result in lower quality or lower turnover of quality employees because your quality employees feel valued based upon the interactions that they have with their management. Okay, we also see some strong association between the quality of workplace relationships, job satisfaction, stress, and as we just mentioned, turnover as well. So the better people are able to communicate, the better job satisfaction their employees have, and the lower their stress levels tend to be. Within organizations, we also deal with challenges related to ethical dilemmas. And we'll talk about this a little bit more later on in the course. And, ethics itself is something that we could dive really deeply into, as I teach an entire course just about ethics in organizations. But sometimes it's not really easy to define what's ethical and what's not. In my ethics classes, we tend to get some really good heated debates about what the ethical thing is to do in different situations. What's important to remember is that ethical issues arise when our goals come in conflict with our values. Okay. In some cases, this is a little more clear than in other cases. And managers really need to work to try to create a healthy ethical climate and minimize the likelihood that goals and values are going to come into conflict with each other. Now, one of the other advantages of making sure that we understand organizational behavior and we work to improve employee attitudes and increase job satisfaction is that service employees have a lot of interactions with our customers, and their attitudes and behavior are associated with customer satisfaction, which is going to have a direct impact on our profitability. Okay, so to be profitable, service oriented businesses need to have kind of a customer responsive culture, a culture where we are looking to make sure everything is right for the customer all the time. And this can be a difficult change because historically a lot of organizations had fiscally responsible cultures that weren't necessarily aligned with customer satisfaction. Okay. Now, the real challenge here is that managers have to communicate a clear vision, because if employees think the manager's vision is one thing, but the vision's actually something else, we're not going to have consistent experiences for our customers. And that could be really problematic. Okay. I managed in the retail field, and one of the challenges that I would come into from time to time is that my company's culture had changed over the years. So we had gone from being very cost conscious to very customer focused. And some of my employees had a hard time making that adjustment. Okay. But if you communicate it thoroughly and effectively, and you make sure that you have open dialogues with your people, you can be successful here.
Another challenge in organizational behavior is the idea of a networked organization. A networked organization is a situation where people might be managing in one location. They might have employees in another location. So a company I have an affiliation with has locations in Albany, New York City, and Central New York. And a manager in Albany might have employees that work for them in Central New York and employees that work for them in New York City. Okay. We're seeing this type of thing emerge more and more. Okay. ដោយសារវីដេអូរបស់យើងផ្សាយប្រហែលជា10នាទីយើងមានពេល10នាទីប៉ុន្តែយើងត្រូវការពន្យល់បន្ថែមពាក់ព័ន្ធជាមួយនឹងការកំណត់នៅឧបសគ្គក៏ដូចជាឱកាសនៅទ្រឹស្ដីរបស់ V យើងដឹងថារបៀបរបបដែលយើងធ្វើការក៏វាខុសគ្នាដែរហើយក្នុងកន្សឹបទ្រឹស្ដីវាដូចគ្នាទាំងអស់នៅលើពិភពលោកទោះបីយើងរៀននៅសហរដ្ឋអាមេរិករៀននៅអឺរ៉ុបឬនៅកម្ពុជានៅមុខជានេះគឺយើងនៅតែប្រើទ្រឹស្ដី OB ជារួមដែលជាស្តង់ដារយើងមកប្រើមករៀនបាទដូចដែលយើងឃើញហ្នឹង presentation របស់យើងហើយនឹង presentation របស់គេដូចគ្នាទេយកទ្រឹស្ដីរបស់ Mr. មកខ្លះដើម្បីយើងស៊ីជម្រៅទៅលើចំណុចនេះអញ្ចឹងពាក់ព័ន្ធជាមួយនឹងគេហៅថាក្នុងដំណើរការក្នុងវីដេអូនេះខ្ញុំអ្នកទាំងអស់គ្នាអាចបោះឆ្នោតឲ្យទំនេរទៅតែមួយផ្លែតហើយមើលមេរៀនរបស់យើងហើយទំនេរមើលបណ្ដាទៅវាសិតតែជាផលប្រយោជន៍ទាំងអស់សម្រាប់អ្នកទាំងអស់គ្នាដើម្បី career growth មិនថាធ្វើការវិស័យឯកជនឬសាធារណៈគឺការយល់ដឹងអំពី OB វាជួយផ្នែកស្មារតីជួយឲ្យយើងយល់អំពីតើប្រព័ន្ធនៃការគ្រប់គ្រងគួរតែដំណើរការដោយរបៀបណាដើម្បីបង្កើនប្រសិទ្ធភាពនៃការងារហើយប្រសិនបើយើងជា manager ជាអ្នកសម្រេចចិត្តតែយើងនឹងខ្លាយទៅជា manager ដែលជោគជ័យដោយរបៀបណាផងដែរអញ្ចឹងវាមាននៅគេហៅថារបៀបរបបបែបបទជាច្រើនដែលយើងនឹងធ្វើការអញ្ចឹងយើងអាច slash សំវីដេអូប៉ុណ្ណេះគឺយើងពិភាក្សាគ្នាអំពីក្នុងក្រុមរបស់យើងតិចបាទមានសំណួរអីដើម្បី clarify ពាក់ព័ន្ធជាមួយនឹងក្រុម assignment របស់យើងបាទសូមជើញចឹងលោកគ្រូសូមសួរមកលោកគ្រូខ្ញុំមកសម្បត្តិលោកគ្រូសូមបញ្ជាក់តិចលោកគ្រូចឹងបន្ទាប់ពីបោះឆ្នោតហើយចាតែក្រោយបន្តិចយើងចាប់ដើម present តាមក្រុមតែម្ដងលោកគ្រូណាអាទិត្យសប្តាហ៍នេះយើងជាសប្តាហ៍ទី1នៃមេរៀនរបស់យើងបាទសប្តាហ៍ក្រោយគឺជាសប្តាហ៍ទី2គឺជាពាក់ព័ន្ធជាមួយនឹងការបោះឆ្នោតអ្នកទាំងអស់គ្នាមើលមានរំលឹកមេរៀនដោយខ្លួនឯងឬក៏យកពេលវេលាដើម្បីធ្វើ assignment សប្តាហ៍ក្រោយមួយទៀតជាសប្តាហ៍ទី2នៃមេរៀនរបស់យើងគឺខ្ញុំនឹងបន្តមេរៀនទៅដល់ chapter 3 and chapter 4បាទអញ្ចឹងសប្តាហ៍ទី3នៃមេរៀនរបស់យើងដែលយើងរៀននៅក្នុងថ្នាក់បាទអញ្ចឹងសប្តាហ៍ទី3គឺអ្នកទាំងអស់គ្នាត្រូវក្រុមទី1និងក្រុមទី2ធ្វើបទបង្ហាញ chapter 5 and chapter 6ជំពូកទី5និងជំពូកទី6បាទអញ្ចឹងវាបើសិនយើងគណនាទាំងសប្តាហ៍នៃសប្តាហ៍ឈប់គឺវាត្រូវជា3សប្តាហ៍ទៀតដែលអ្នកទាំងអស់គ្នាធ្វើបទបង្ហាញបាទបាទលោកគ្រូអរគុណច្រើនណាស់បាទសម្រាប់ក្រុមទី1និងក្រុមទី2សម្រាប់ក្រុមទី4ក្រុមទី3និងក្រុមទី4គឺសប្តាហ៍ទី4នៅពេលដែលយើងនិយាយអំពីថ្នាក់រៀនណាបាទអញ្ចឹងបន្តគ្នាទៅបាទអញ្ចឹងបញ្ជាក់ម្ដងទៀតសប្តាហ៍ទី3ក្រុមទី1និងក្រុមទី2ធ្វើបទបង្ហាញសប្តាហ៍ទី4ក្រុមទី3និងក្រុមទី4ធ្វើបទបង្ហាញក្រោយពីការប្រឡង midterm សប្តាហ៍ទី5ក្រុមទី5និងក្រុមទី6ធ្វើបទបង្ហាញសប្តាហ៍ទី6ក្រុមទី7និងក្រុមទី8សប្តាហ៍ទី7យើងនឹង review ទៅលើមេរៀនទាំងអស់ដែលយើងបានរៀនទាំងអស់គ្នាត្រឡប់មកវិញដើម្បីត្រៀម final នៅសប្តាហ៍ទី8បាទប៉ុណ្ណឹងច្បាស់តន់ទាំងអស់គ្នាហើយតន់លោកគ្រូតន់អរគុណគ្រូបាទអញ្ចឹងអរគុណច្រើនអញ្ចឹងដើម្បីងាយស្រួលនៅក្នុងការរៀនមេរៀនរបស់យើងនៅក្នុងសប្តាហ៍ក្រោយអញ្ចឹងសូមអ្នកទាំងអស់គ្នាមើលវីដេអូនេះឲ្យចប់បើអាចមើលទៅបានក៏មើលហើយមើលវីដេអូទី2ដែលខ្ញុំផ្ញើទៅមិញហ្នឹងការពិតយើងព្យាយាមបញ្ចប់ថ្ងៃនេះប៉ុន្តែដោយសារយឺតយ៉ាវខ្លះដូចជាយើងពយល់អីគឺដោយសារតែប្រព័ន្ធរបស់យើងប្រើអង់គ្លេសផងខ្មែរផងជាទូទៅពយល់តែអង់គ្លេសហ្មងយើងលឿនហើយរហ័សយើងអាច interaction ប៉ុន្តែដោយសារតែបាទខ្ញុំយល់ហើយក៏ដូចជាការណែនាំរបស់សាលាកន្លងមកដែរគឺចំណេះដឹងភាសាអង់គ្លេសរបស់យើងមានកម្រិតអញ្ចឹងយើង
នឹងព្យាយាមធ្វើ hybrid អង់គ្លេសផងខ្មែរផងមេរៀនរបស់យើងអង់គ្លេសយើងបញ្យល់ជាភាសាខ្មែរបាទតាមនឹងបាទចឹងក្រៅពីការងារក្រុមការងារដែលយើងនឹងត្រូវធ្វើតើអ្នកទាំងអស់គ្នាមានចម្ងល់មានសំណួរអីដើម្បីឲ្យខ្ញុំបញ្យល់បញ្ជាក់បន្ថែមនៅនាទីចុងក្រោយនេះដែរទេបាទបើមិនជាអត់មានសំណួរអីទេខ្ញុំនឹងធ្វើការសង្ខេបបន្តិចមុននឹងយើងលាគ្នាហើយយើងជួបគ្នានៅក្នុងសប្តាហ៍ក្រោយចម្ងល់អត់ទាន់មានឥឡូវសូមទៅឆែកមើលមេរៀនសិនហើយបើសិនជាឆ្ងល់ហើយអាចសួរតាមក្រោយបានណាលោកគ្រូបើឆ្ងល់ហើយយើង note យើងស្រាវជ្រាវបើស្រាវជ្រាវហើយអត់យល់សួរបាទក្នុងមេរៀនរបស់យើងជួនកាលចំណុចឆ្ងល់របស់យើងដែលចង់ឆ្ងល់ហ្នឹងគឺអ្នកដទៃទៀតក៏ឆ្ងល់ដែរប៉ុន្តែគាត់អត់ហ៊ានសួរអញ្ចឹងណាអញ្ចឹងបានខ្ញុំបើកចំហនៅក្នុងមុនចាប់ដើមមេរៀនសួរបាទសួរអញ្ចឹងទៅដើម្បីខ្ញុំអាចបញ្យល់ក្រុមសមាជិកក្នុងថ្នាក់រៀនរបស់យើងហ្នឹងនឹងអាចយល់ដែរលើចំណុចហ្នឹងជួនកាលគាត់ឆ្ងល់ចំណុចហ្នឹងដូចវាសនាដែរបាទប៉ុន្តែគាត់អត់ហ៊ានសួរអញ្ចឹងទៅពេលដែលយើងបានសួរអញ្ចឹងទៅក៏ស្រាយចម្ងល់របស់យើងក៏ដូចជាការស្រាយចម្ងល់ក្នុងថ្នាក់រៀនរបស់យើងផងដែរតើណាចាលោកគ្រូបាទមានសំណួរអីដទៃទៀតបាទបាទអញ្ចឹងបើមិនមានទេយើងបាទយើងអាចបញ្ចប់ថ្នាក់ត្រឹមប៉ុណ្នេះប៉ុន្តែជាទីបញ្ចប់នៅក្នុងសប្តាហ៍នេះខ្ញុំមានសេចក្តីរីករាយដែលបានចូលបង្រៀននៅមុខវិជ្ជាមួយនេះសម្រាប់ថ្នាក់ Master MBA សម្រាប់និស្សិតចំនួនរបស់អ្នកទាំងអស់គ្នានៅទីនេះអញ្ចឹងមុខវិជ្ជានេះគឺត្រូវបានបង្រៀនច្រើនសាកលវិទ្យាល័យដែរនៅសាលាដែលជួយស្វែងទំនាក់ទំនងអន្តរជាតិកិច្ចការរដ្ឋាភិបាលថ្នាក់បណ្ឌិតក៏យើងរៀនមុខវិជ្ជាហ្នឹងដែរគឺខ្ញុំបង្រៀនមុខវិជ្ជាហ្នឹងដែរគឺ Master ក៏រៀនមុខវិជ្ជាហ្នឹងហើយអ្នកទាំងអស់គ្នាដែលពូរៀនក៏រៀនមុខវិជ្ជាហ្នឹងដែរអញ្ចឹងវាប្រើប្រាស់ទាំងអស់នៅក្នុងមុខវិជ្ជានេះវាជាមុខវិជ្ជាចាំបាច់ដែលត្រូវបានបញ្ចូលស្ទើរតែគ្រប់ផ្នែកទាំងថ្នាក់អនុបណ្ឌិតនិងបណ្ឌិតព្រោះវាមានចរិតលក្ខណៈសំខាន់ដើម្បីរំលឹកឲ្យឃើញអំពីរបៀបដែលយើងនឹងត្រូវធ្វើកំណែតម្រង់រដ្ឋបាលប្រព័ន្ធគ្រប់គ្រងយ៉ាងដូចដេចគឺយើងនឹងធ្វើការគ្រប់គ្រងអំពីមនុស្សអញ្ចឹងមនុស្សវាពាក់ព័ន្ធជាមួយបរិបទនៃដំណើរការនៃការងារនៃការប្រតិបត្តិការងារអញ្ចឹង OB គឺជាផ្នែកមួយនៃវិទ្យាសាស្ត្រស្រាវជ្រាវថ្មីមួយទើបតែកើតឡើងបែបជាប្រមាណទសវត្សរ៍ចុងក្រោយនេះហើយវាបានក្លាយទៅជាជំនាញឯកទេសថ្នាក់អនុបណ្ឌិតផ្នែក OB តែម្ដងបាទអញ្ចឹងដូចជា Master of Finance អញ្ចឹងឥឡូវគេហៅថា Master of Organizational Behavior បាទអញ្ចឹងគឺមានឯកទេសនឹងតែម្ដងជាទូទៅការងារទាំងអស់ហ្នឹងគឺធ្វើការជាមួយនឹងជា consultation ឲ្យក្រុមហ៊ុនធំដើម្បីរកដោះស្រាយបញ្ហាក្នុង Human Resource Management ក៏ដូចជាការពង្រឹងការហៅថាប្រព័ន្ធគ្រប់គ្រងស្ថាប័នផងដែរអញ្ចឹងគឺជាអ្វីដែលយើងបានកំពុងសិក្សានេះហើយអញ្ចឹងជាថ្មីម្ដងទៀតសូមអ្នកទាំងអស់គ្នាធ្វើការជាក្រុមហើយមានការសហការគ្នាជួយ support គ្នាទៅវិញទៅមកហើយមានការបដិញ្ញាចិត្តទៅលើការសិក្សារៀនសូត្រពីព្រោះអ្នកទាំងអស់គ្នាចំណាយពេល8សប្តាហ៍ដើម្បីរៀនមុខវិជ្ជានេះហើយពិតជាសំខាន់ណាស់ដែលអ្នកទាំងអស់គ្នាបានព្យាយាមចំណាយពេលវេលាដ៏មមាញឹកការធ្វើតលយៈភាពរវាងចំណាយគ្រួសារក៏ដូចជាពេលវេលាដើម្បីរកឱកាសចំណូលបន្ថែមក៏ដូចជាពេលវេលាកំសាន្តយកពេលវេលាណាបង្កើនសមត្ថភាពចំណេះដឹងនេះក៏ជារឿងដែលគួរឲ្យកត់ត្រាមួយដែរសម្រាប់ពួកយើងដែលឆ្លៀតមករៀនចុងសប្តាហ៍យកចំណេះវិជ្ជាបន្ថែមដើម្បីបង្កើនសមត្ថភាពការងាររបស់យើងអញ្ចឹងសូមឲ្យអ្នកទាំងអស់គ្នាជោគជ័យក្នុងដំណើរនៃការសិក្សានេះហើយទទួលសញ្ញាបត្រនៅពេលខាងមុខហើយដើម្បីទទួលសញ្ញាបត្រពេលខាងមុខលុះត្រាតែអ្នកទាំងអស់គ្នារៀនចប់ប្រឡងជាប់នៅលើមុខវិជ្ជានីមួយៗផងដែរអញ្ចឹងខ្ញុំរីករាយនឹងចូលរួមជ្រោមជ្រែងអ្នកទាំងអស់គ្នាដើម្បីរៀនបញ្ចប់ប្រឡងឲ្យជាប់ទៅលើមុខវិជ្ជានេះប៉ុន្តែទាមទារនៅការមករៀនហើយនឹងការបដិញ្ញាចិត្តផងដែរបាទអរគុណច្រើនអញ្ចឹងជួបគ្នាសប្តាហ៍ក្រោយសុខសប្បាយទាំងអស់គ្នារីករាយអរគុណចា៎បាទជំរាបលាសុខសប្បាយ ជំរាបលា